ហើយនេះទៅវាទៅចិត្តចាស់ប្រមាថទៅរៀននឹងសប្បាយនឹងសម្លេងដល់ព្រោះសម្លេងគាត់សម្លេងអត់សម្លេងយ៉ាងជាជាងទៅប្រើគ្រូប្រាស់អីក៏ប្រើទៅចឹងទៅវាទៅចិត្តចាស់ប្រមាថចិត្តរៀនរវល់ទៅស្លឹកក្លិនអោបតាមត្រង់តាមដើរតាមជួបតាមហាត់ប្រមាថចិត្តរៀនរវល់តែរឿងតាមចិត្តរៀនស្នាញ់ចិត្តរៀនស្នាញ់ចិត្តរៀនរស្ទរ៉ង់ចិត្តរៀនចិត្តរៀនចិត្តរៀនផាត់ចិត្តរៀនទីចិត្តរៀនផ្ទះចិត្តរៀនចិត្តរៀនរវល់ទៅដល់អត់ដល់ចឹងទៅមកចិត្តចាស់ទេបាត់ចិត្តរៀនចិត្តតែពីខាងចាស់កាយគុណកាយរឹងខាងស្ដាយកាយចិត្តចិត្តតែពីរៀនគុណរៀនស្ដីរៀនពងរៀនតារៀនរបស់ព្រះរៀនបបការទៅវាភ្លេចចិត្តអំពីវិសាប្រមាថចិត្តរៀនជ្រៅក្នុងកាយចាស់រាល់ថ្ងៃតែប្រមាថចិត្តរៀននេះមិនបានដឹងថាកាយចាស់ទេរវល់ទៅសប្បាយជំរុញសម្លេងព្រមរស់នឹងសក់ដែលសក់ចាស់អត់បានចិត្តមិនបានពិចារណាទេហើយអាយុរបស់យើងតាមនៅរហូតដល់40ឆ្នាំនៅតែបានចិត្តទៀតច្បាស់អស់ក៏ខំទៅទីមួយឆ្នាំក៏ដល់ទៅឆ្នាំភ្លេចចិត្តខ្លួនច្បាស់អស់ទៅចូលទៅទី21ឆ្នាំដល់50ឆ្នាំដល់អាយុ50ទៀតប្របាទចិត្តរៀនជួនកាលបានចិត្តទៀតឡើងសบายនឹងអ្វីទៅក្នុងលោកទៅនេះដែលសម្បូរទៅដល់គ្រឿងលំអស់បាទយុវ50មួយហើយឡើងទៅទៀតនៅតែមិនចង់ស្វាទៅនៅរឿងភ្លឺនឹងប្រមាថចិត្តទៅនឹងទៅល្ងុលទៅកន្លែងនឹងបានចិត្តទៅឡើងសบายទៅរឿងសម្លេងផ្លិតរួចនឹងសក់របស់ព្រះពុទ្ធទៀតគឺបង្ខំចាស់មិនព្រមចាស់ទៅក៏មិនព្រមចាស់សាក់ទៅសាក់តែចិត្តមិនទៅតាមទេនៅញឹកទៅនៅតែចិត្តមិនព្រមទេនេះអមបានទៅចឹងព្រោះចិត្តនេះវាមិនចេះចាស់ចិត្តនេះវាមិនចេះវិចារចិត្តនេះវាមិនចេះចាស់ទេចិត្តនេះវានៅតែនៅចរោទៅបើសិនជាមិនបានអប់រំនោះអត់បានចិត្តទេដល់ពេលបំផុតយ៉ាងណានៅក្នុងដីទី3ថាទឹកឡើងទៅ75ឆ្នាំឬក៏80ឆ្នាំចាស់រៀបក្រំព្រាថាហក់ជាការនៅទៀតប្រហែលចិត្តទៀតអត់ទៀតចូលទៅដល់ចិត្តប្រាប់តែបើកភ្នែកមើលលេខឃើញដល់តែប្រកហើយគាត់ស្ដាប់ទៅមើលទៅខាងក្រោយអស់ណាស់មើលទៅខាងមុខចិត្តលិចពេលស្វាចិត្តរៀបដល់នៅទៅទៅជាងការសង្កេតចិត្តអស់ដល់ថ្ងៃមរណារៀនការពីចាក់ត្រង់ព្រោះហើយពីចាក់របស់ទេគឺរបស់ទេគឺស្លាប់របស់ទេគឺហើយចរិតរបស់កាយខំជារបស់កាយមានកិរិយាកាយឡើងហើយត្រូវទៅដល់ទីទៅវិញនៅក្នុងសម័យដែលគឺសម្រាប់ឲ្យរួចដៃលេងរួចស្លាប់ខ្លួនស្លាប់តែទៅនេះប្របាទចិត្តនេះទៅជប់តែទឹករហូតយើងលឹកទៅអត់ទាំងទឹកអស់សបាយទៅហើយបានឲ្យទៀតឥឡូវតែលេងរួចដល់ភ័យវិញ្ញាណណាដែលប្រកបដោយភ័យក្នុងទេមរណៈវិញ្ញាណនោះមិនតែតាមសពតិទេវិញ្ញាណនោះទៅតាមសពតិព្រោះវិញ្ញាណមកដោយភ័យវិញ្ញាណអស់កំហុសវិញ្ញាណគ្មានទីទឹកដល់ស្លាប់ទៅនឹងទៅកើតរូបកើតអសុរកាយទៅខាងណាទៅទួថាជីវិតដែលរស់នៅសម្រាប់រស់នៅអស់រយៈកាល40ឆ្នាំ20ឆ្នាំទួថាមានប្រយោជន៍អីចិត្តទៅចិត្តមកការរស់នៅក្នុងរយៈកាលរបស់បុគ្គលដែលមានសេចក្តីប្រមាទ
ព្រះបុត្រលោកពោលថាទៅទៅរស់នៅអស់វណ្ណនៃឆ្នាំក៏អត់ប្រយោជន៍ទាំងអស់ព្រោះបុគ្គលនោះរស់នៅជាលក្ខណៈរូបកម្មទៅក្រោយនេះរស់នៅជាលក្ខណៈរូបកម្មទៅក្រោយនឹងតំដូចជាមួយនឹងជាអង្គពីជីវិតដែលជាជាដំណើរមួយខុសខ្លាំងហើយជីវិតដែលគឺក៏បីផ្សេងព្រោះលៀនបរិជាមួយតាមទៅក្នុងដែរហើយជាបាច់ការធ្វើឲ្យមានអញ្ញាយ៉ាងខ្លាំងធ្វើឲ្យទៅខ្លាចបាក់ផ្លឹកដល់មហាជនក្នុងស្រុកពេលបរិជាអង្គនឹងឡើងពីទឹកឬក៏មនុស្សដែលមានបាក់ដៃដាក់ជើងនឹងចាស់ដោយសារតែសម្រាប់របស់គាត់មានជាប់ជើងហើយក៏មានអាណាម្នាក់ដែលជាទៅស្វែងរកចិត្តទៅឬក៏នឹងដឹងដល់ឡើងតាមកលាណានោះមានណាស់ទៅស្រាប់តែវាអត់ទៅស្ដាយតែពេលนั้นមហាបាក់នោះលើជាស្ដាច់ប្រកបដោយចិត្តទូទៅមានករុណាធម៌មានព្រមវិហារក៏បានទៅតាមគុណអស់មួយជីវិតដល់ពេលគាត់អស់អាយុយ៉ាងណាស្លាប់ទៅតាមរកដាក់ទៅមហាជនក្នុងស្រុកលើធោទៅដាច់នឹងងក់ទៅបំរហូតដល់លើកយ៉ាងលើកទុនជ័យទុនជាវាអបអរសាទរស្លាប់ទៅចុះបាច់ហូតស្លាប់ទៅចុះបាច់អត់បានចាស់ដល់ស្លាប់ទៅគឺបានគឺទៅអស់គឺរីករាយហើយអីព្រោះយើងការរស់នៅវាបង្កនៅលក្ខណៈទឹកវេទនារជនទៅហើយមនុស្សធ្វើឲ្យសង្គមគប់វល់ដោយឡែកអាមាត្យមួយទៅយកអាមាត្យបើតាមទៅយំហូជាសួរថាអីទៅឲ្យស្ដាយស្ដាំស្ដាយដាច់ទៅនោះយំនឹងយំស្ដាយយ៉ាងណាអស់លោកហើយខ្ញុំយំនឹងមិនយំស្ដាយបាច់នឹងងល់ទេខ្ញុំយំភ័យខ្លាចបាត់នឹងមកវិញពួកមកទៅប្រកែកអស់វាខោទៅខោនឹងដាច់អស់លោកអស់សបាយនឹងថាទាំងស្លាប់វាត្រូវហើយខ្ញុំនឹងវាភ័យខ្លាចបាត់នឹងត្រឡប់ទៅបាច់តាទីជុំទៀតពួកបាច់ទៅចានោះទៅមើលទៅថាទៅទៀតនៅរស់ទៅទុកទៅយើងយកទុកទៅយ៉ាងរបស់ត្រឡប់ទៅតែទៅยึดគ្នានៅឋាននរកដល់ឡើងទៅមកចតតាមចិត្តបកតាមយំវាហើយព្រោះជីវិតបែបហ្នឹងគឺតែមានសង្សារគឺស្លាប់ទៅគឺធ្វើបង្អស់ហើយគឺជិតខ្លាចមកវិញចឹងបានមាននៅថាជីវិតនេះជីវិតសង្សារជីវិតនៃសង្សាររស់នៅអត់សង្សារជាមនុស្សអត់សង្សារទាំងវិញ្ញាណយ៉ាងទៅយកយ៉ាងទៅឈ្មោះរលឹករលីដូចជាពុកដូចជាត្រង់ទៅកើតមកមួយជាតិអត់មាននៅកើតមកមួយជាតិអត់បានចាឬម្យ៉ាងទៀតបុគ្គលនោះមិនបង្កលក្ខណៈបានលើកង្រាំអមាជនទេបុគ្គលនោះរស់នៅត្រង់វិជាសត្វនិងចិញ្ចឹមថាតើរស់នៅដោយម៉េចមនុស្សនោះមិនធ្វើបានតែក៏មិនធ្វើបានមិនវល់មិនធ្វើអស់ចេតនាការសើតែគ្នាទៅធ្វើបានឲ្យជាណាអត់តែរកទីក៏មិនបាក់ក៏បាក់ទៀតនឹងព្រះសម្មាថាបុគ្គលរស់នៅអស់100ដូចថាជាទៅដល់ថាជាយ៉ាងរស់ក្នុងមួយថ្ងៃបុគ្គលនោះចិត្តតែជាទីចិត្តតែជាហូបចិត្តតែជាទេចិត្តតែជាជាតិចិត្តតែជាចិត្តតែជាតែងខ្លួនចិត្តតែរស់នៅយ៉ាងណារស់ស្រួលសួរតែប្រដមិនទៅរំខានជនទៅ
តែសូមទៅជួយគុណអីហើយទៅឲ្យទៅយ៉ាងទៅចិត្តទៅគឺបំផាត់អស់តែចិត្តណាបំផាត់គឺប្រយោជន៍ឯកានេះទោះថារបស់អស់ធ្វើអញ្ចឹងតាមយកទៅទីទៅផ្លាស់ទៅទៅកើតសំណាងនេះគេហៅថាអតិបកាសលើកំពុងហើយប្រកាសឲ្យកំពុងហ្នឹងបានន័យថាបំចាក់អស់បំស្មៅកមកដោយតែនាំតែឲ្យរឿងនឹងយើងយកតាមយ៉ាងណានឹងជាបរិបទគឺបំផាត់អស់មួយជីវិតមានសម្បត្តិធ្វើមហាសតិនៅក្បែរវត្តពុទ្ធពុទ្ធសូមបីតែបបងបើយំតែទៅព្រះអង្គសូមបីតែការមិនអត់តែបែងប្រៃទេមិនអស់លោកសោះក៏មិនតែទៅព្រះអង្គតែគាត់ក៏មិនទៅរវល់រំខានចិត្តទៅឡើយគាត់ទៅតែទីគុណពិតគាត់គាត់គុណគុណគាត់ទៅតាមគាត់គាត់មិនចំណាយអីទាំងគាត់ក៏ទៅរកទៅជាទៅផងដែលនៅថាចិត្តទីរស់នឹងរស់ហើយអនុទៅបំពេញចិត្តហើយប្រយុទ្ធយន្តជាណានៅប្រទេសបើគាត់មានគាត់ក៏ទឹកពីកប់ទឹកក៏គាត់អស់ទៅទៅកើតក្នុងតកោអ្នកប្រកំសត់ដូចមានរៀបការដូចជាបីខាងហើយដល់កើតទៅវាចាំទៀតដល់មានការទៅដល់ទៅជាការលះបង់អស់ទៅគាត់ធ្វើដំណើរទៅរកគាត់កំណត់របស់គាត់បណ្ឌិតរៀនជាងខោបណ្ឌិតរៀនយើងគ្រាប់ទៅគាត់ទៅហើយយើងសូមគាត់នោះនឹងមូលសេរីតែទៅដល់ប្រមាណខោទៅជួយកើតនៅនឹងមុខមាត់ដូចជាទៅចាស់នៅលៀបគួរឲ្យខ្លាចមកទូបនចាស់ទៅទៀតបននៅរបស់អស់បណ្ណានេះឲ្យអតិបកៈដូចនេះតែបំផាត់បនធ្វើបានធ្វើតែកើតខាងខ្លួនអត់ទេវាយកកំណត់ជាអតិបកៈដូចនេះគឺដូចគឺមិនប្រកបដោយថាការឡើងមកមិនគ្រប់គឺឲ្យលើកកើតមិនគ្រប់អង្គលើរូបស្វាប្រយរៈនៅដៃជើងវត្តវត្តទៅដកសំកន្លែងផ្សេងវាមិនសំកន្លែងទីដករកសមាធិមានប្រាជ្ញាសមាធិមានកំណត់អានដែលមានយ៉ាងត្រង់មានទាំងប្រាជ្ញាហើយរៀនការកបមិនគ្រប់កំណត់ឯកយន្តហើយថាអហិបកៈដូចនេះដល់ចូលទៅក្នុងទេនោះតែចូលទៅដល់ជាកូនរបស់មូលសេរីតែទៅវាធ្វើសមាធិទៅចូលទៅជាស្ដីភ័យខ្លាចមានស្ដីភ័យព្រោះធ្វើទៅស្ដីខ្លាចចំណាំគ្នាចិត្តមូលសេរីតែទៅនៅពេលណាដែលបានធ្វើសមាធិវាមុតមាត់ដោយស្ដីខ្លាចក៏បានជាពុទ្ធបរិស័ទអ្នកបម្រើដំណើរឲ្យចាស់អូនហើយយកទៅក្រៅទៅក្នុងសម័យនោះព្រះក៏មានពធព្រះអង្គក៏គង់តែទ្រង់គួរចោលបន្តជាមួយនឹងព្រះមហាបានជាជាស្គាល់កបកម្មនៅក្នុងតោពេលនោះទ្រង់ក៏និយមហើយក៏មានអធិរាជការលើគោលនឹងព្រះអង្គមានឡានដល់ជីវិតជួឲ្យអនាគតផងណាតែឲ្យស្វែងរកជីវិតបំផាត់មានឡានដែលគឺឃើញទៅទៅទៅអូននឹងទេពីហើយអូននឹងទេតែក៏ព្រះអង្គទៅអនាគតប្រមាណទៅនេះមិនមានអាណាក្រៅទៅអាណាតែទៅជាមុនទេលើកតែទៅឈ្មោះអាណាទៅមានកូនមួយឈ្មោះមូលសេរីតបថ្ងៃនឹងតើទៅចាគាត់ក៏គង់រស់គាត់ជួយទៅដល់ថាគឺជាផ្សាយប្រយោជន៍ដោយការទៅទៅអក្សរវិទ្យាខំប្រឹងរកទីចិនជីវិតទៅដល់ថា
យើងស្បែកទឹកបង្ការពីពលានចិត្តដល់បាត់រស់នៅតែប្រសាទរបស់បាត់បំខំបានទៅមានស្រាប់សម្បត្តិនៅចិត្តសត្វតយកទៅបាត់ទុកក្នុងខណ្ឌដីជារបស់សាស្ត្រអត់ទៅគាត់ចាំទៀតអមងតែឲ្យកម្មានៅកាលណាឲ្យធ្វើដំណើរទៅដើម្បីទៅស្គាល់របស់ខ្លួនមិនតែបានជួយទៅគ្រប់គ្រងមានវាសនានៅផ្ទះនេះពេលនេះអមងទៅសម្រាប់ប្រកបបាទសូមជម្រាបនឹងបទដែលគឺអង្គុំចិត្តឬដំណើរទៅប្រាថ្នាមូលបរិយាកាសឲ្យបានបំរុងចិត្តថាបានដែរទេពេលនេះក៏ប្រកបប្រគល់បានយល់បើសិនជាទៅឲ្យម្នាក់មានការតំណែងសម្ដៅវាល្អចូលមកទៅប្រាថ្នាមានថាពិតជាប្រកបសាស្ត្រអានទៅជុំទៅទៅជាមូលបរិយាកាសមូលបរិយាកាសឲ្យឃើញក៏មានតំណែងសម្ដៅឬសម្ភារៈហើយបដាផ្សេងៗអានទទួលឲ្យលោកប្រកបលោកប្រកបដែលបញ្ជាឲ្យក្រុមបរិយាកាសបានយល់ទៅដូចមុខមកដូចជាដោយសារខុសចេញទៅខាងក្រៅលោកប្រកបមិនដឹងថាតើសមាធិនេះជាណាដែរទេបងក៏ទៅមកអត់ស្គាល់ផងយ៉ាងជាលោកមកពីណាចំណុចស្មើមើលទៅជួយបានជួយស្វានៅមានខកដូចជាទៅដែរត្រូវជាលោកប្រកបសមាធិទៅនឹងជាណាក្រៅអង្គទីឬពុទ្ធបាររបស់លោកប្រកបជាមុនទេនៅទៅដែលធ្វើដំណើរមកផ្ទះហ្នឹងដើម្បីមករត់ខោរកគ្នាទៅអត់នឹកឃើញនគររបស់ខ្លួនឯងទៅក្រោយសម្រាប់របស់ខ្លួនឯងទៅមកមករត់ខោមកទីពន្ធខោមកមើលទ្រព្យរបស់ខ្លួនប៉ុន្តែពេលបំផុតបានតែត្រឹមតែដំណោះគឺខ្ញុំដូចជាមិនជឿឪពុកខ្ញុំថាគាត់នៅរស់ឬអូនទេវតាសំខាន់ជួបចាស់ហើយហើយទៅបានជាលក្ខណៈក្រៅទៅពួកថាទីតើណាទទួលថាលោកប្រកបនេះរឿងតែមិនជឿទេជីវិតក៏មិនជឿថាការផ្លាស់ប្ដូរឬទៅជាតិមួយទៅជាតិមួយគឺដោយសារអាណាចក្រជាប្រកបនិងប្រកបជាទេព្រះជាម្ចាស់ជាតាទៅលោកគោលចឹងហើយក៏នាំគ្នាទៅស្វែងរកព្រះឲ្យស្នៅក៏មកចិត្តព្រះពេលហ្នឹងពុទ្ធជនចាំទទួលថាមូលប្រកបប្រមាណទៅគឺជាពុទ្ធសាសនារបស់ចិត្តមកបានយកមកជឿទេអ្នកសារបស់លោកព្រោះអាណាអតេឲ្យឪពុករបស់ឯងមានតបកំណត់ក្នុងខាងទៅខាងក្រៅហើយម្ដាយតាមទៅឯងឲ្យស្ដីរបស់លោកដល់វិញបាត់អានេះតែចឹងបានដល់បាត់រឿងទៅព្រះលោកគ្រូស្ដីទៅខាងនៅអាណាអតេបានដូចជាប្រតិភាពទឹកប្រកាសឯងជាពុទ្ធរបស់មូលបរិយាកាសអ្វីដែលឯងខប់ផ្លាស់ទៅឯងរាប់ទៅថាជាស្គាល់របស់នោះដើម្បីបង្ហាញពីថាជាសុខរបស់ខ្លួននឹងទៅនឹងតាមឱកាសដើម្បីជួយទៅវិញទៅស្គាល់របស់បានមួយរើតែទៅប្រមូលដាក់យកអស់ខ្លួនឯងអត់ទៅអានតែទៅខាងក្រៅបង្កប់អស់ទៅទឹកប្រកបតាមស្មារតីបាននៅគឺបង្កប់វាបានទៅត្រូវពីប្រមូលគ្រប់គ្រាន់របស់ខ្លួនឯងទៅឲ្យនៅក្រៅផ្ទះទៅសេលថាវាទៅមានอะไรបានគាត់ទៅហៅអត់គឺជាតិមកអង្គចិត្តថាអង្គបកថាអង្គមិនមានស្មារតីអង្គមិនជឿថាមានជាតិបុកចិត្តដល់អង្គយល់ឃើញថាតើរបស់អង្គនេះក្រោបរបស់អង្គជំរាបបានពេលបំផុតខ្លួនអង្គល្បែងខ្លួនអង្គត
តែកូនអញនឹងមាននៅទីហើយប្រសមអញនឹងមាននៅទីចឹងអនន្តតែទៅបានសុទ្ធមកដូចយំស្ដាយហើយអ្វីទៅគួរអស់ដើម្បីស្នាបុណ្យអញម្ចាស់ព្រមនេះតែក្នុងថ្ងៃនេះម៉ោងនេះពេលនេះអញមានចិត្តនឹងចាំយកនៅអ្វីទៅក៏ដោយព្រមតែពលាជាប្រយោជន៍មកអស់បើទឹកនឹងចំណៃក៏ប្រយោជន៍ផងបានត្រឹមបាយមួយដល់ប៉ុនជាទៀតប្រយោជន៍ថ្ងៃប៉ុនគឺយើងគាត់មកក៏ស្មាត់គាត់បើតាមជំនឿវិទ្យាសាស្ត្រនេះអញយល់ទៅចិត្តមុតអញនឹងធ្វើបរិការអញនឹងធ្វើបរិអស់បនអង្ការតែគឺបំផុតពេលនោះអញនឹងចិត្តទៅទាំងទៅហើយឡើយគឺថានឹងធ្វើពួកគេហើយនេះអានក៏ថែមយកពុទ្ធបរិស័ទទាំងឡាយការរស់នៅរបស់គាត់នៃជីវិតគាត់ជាកដំសាគឺបរិស័ទកដំសាគាត់បិទបាំងកដំសាច់ប្រាក់គាត់ចិញ្ចឹមកដំសាច់ប្រាក់ហើយគាត់ថែទាំទុកជាឲ្យដំសាច់ប្រាក់វិញបើដំសាច់លោកតាគឺចាប់រកថាឲ្យដំសាច់ហ្នឹងផាត់ទៅចិត្តទៅជាតែសាច់របស់ខ្លួនតែប៉ុណ្ណាយកតាមឲ្យស្អាតអរគុណចំណាត់ជានេះបានត្រឹមតែចិញ្ចឹមដំសាច់ប្រាក់ជាចំណេះជាសម្រាប់ប៉ុណ្ណាធ្វើដំណើរទៅណាគឺទៅដំសាច់តាមទៅគឺបំផុតដំសាច់នេះក៏មិនបាននៅដល់ទៅយើងក៏ទៅពីតែហើយនេះជីវិតនេះក៏អត់ត្រឹមតាមជីវិតបានប៉ាជីវិតដែលមានត្រឹមតាមជីវិតណាដែលប្រពន្ធទៅចង់អស់រូបបានចាំរូបបានសុខបានរូបបាននឹកឃើញដល់រូបខាងនេះក៏ដល់មកមួយក៏ទៀតប្រែប្រួលទៅគាត់បើសិនជាមិនប្រែប្រួលទុកអញក៏មិនចាស់អំណាចអញក៏មិនចាស់យើងអញក៏មិនចាស់អ្នកជំរុញខ្លួនអញក៏ប្រែទៅចាស់ដែរនេះអានេះក៏ពេញណាតែមើលទៅគឺមនុស្សទាំងអស់មកអ្នកខ្លះតូនណាទៅទៅណាខ្លះដើរទៅសក់បានមួយឆ្នាំខ្លះបានទូទៅឆ្នាំតែរ៉ាលេពេញប្រឡាក់ពេញកំមុខចាក់ជារៀបចំព្រៀនដល់ដែរដល់អំខាងកាន់ទៅគាត់ហើយតែប្រចាំណាខាងនោះមកពុទ្ធនិកអស់មិនរបស់ទៅទៅអត់ទៅយកថោដូចគ្នាដល់តែពេលអំតែជាយកថោជាជារត់ទៅដល់ពេលអំចេះរៀនទៅដល់ធំពេញរបស់មានទៅនឹងគុណហើយស្លាយទៅចំណាយស្លាយទៅស្អីឥឡូវឲ្យយើងនេះពីដើមមកឲ្យគឺឥឡូវទៅនិយាយជាតាគឺថ្ងៃនេះនិយាយជាតាគឺជាតិស្មោតយើងស្មោតតាចេះពិចារណាអញ្ចឹងឃើញអញ្ចឹងបានអញ្ចឹងពួកឃើញនៅស្មែតែនេះក៏ទៅដល់ពិចារណាអញ្ចឹងឃើញសង្កេតចិត្តថាមនុស្សจะអស់ផ្លាស់ទៅមានអាណាកាន់យកអីទៅរួចទេអញទៅយកខកទៅផ្លាស់តាមផ្លូវអររបស់រូបនេះគឺប្រឹងប្រឡាក់គឺប្រឹងស្នាក់ស្នងទៅតមកទៅខំប្រឹងទៅរកដល់សម្បត្តិទៅយកមកចិញ្ចឹមខ្លួនប្រាក់គឺបំផុតមកទៅស្លាប់នៅតាមស្មោះយើងពោក៏ខ្លះហើយគឺប្រកដោយទទួលចាស់យើងមានវិញ្ញាណណាទេតាមដើមផ្លូវទៅប្រយ័ត្នខ្លះបានឡើងហើយណាស់អត់មានអីខ្លះអូជាមកខ្លះដាច់សម្បត្តិហើយមកខ្លះវិញតាមមកឲ្យខំប្រឹងរកទីចង់ខ្លះឲ្យយកទៅណាអត់បានសាអីមានបាក់ខ្លះមានមនុស្សខ្លះទៅខ្លះនៅក្នុងទីទៅខំប្រឹងធ្វើជាវិឡាខំដើម្បីទៅស្រួលគឺទីផងទៅស្លាប់ទៅត្រូវទៅចិត្តទៅមានអីជាទួលជាទីប៉ុន្តែក៏តែជាអនត្តាក៏ថ្ងៃនេះនិយាយស្លាប់តាស្លាប់ហើយក្រោយអញទៅស្លាប់ទៅទៅដែរ
ព្រោះគេក៏ជាមនុស្សអញក៏ជាមនុស្សបើដូច្នេះគេក៏ស្លាប់អញក៏ស្លាប់ជាគេស្លាប់មនុស្សអញក៏ស្លាប់គេក៏ស្លាប់ព្រោះគេក៏ជាមនុស្សហើយគេស្លាប់អញ្ចឹងអញក៏ជាមនុស្សក៏ទៅស្លាប់ដូចគ្នាដែរអ្នកចារណាឃើញទេมันจะให้ជីវិតយើងត្រង់ថាម្ល៉េះហើយជាចាស្វែងរកความសម្បត្តិល្មមរួមនៅក្នុងផ្ទៃប្រពន្ធកូនល្មមมันจะពាក់ចិត្តទេมันជាប់มันស្បាក់มันកន្លែងចិត្តឲ្យជាប់ទាំងជារហូតដល់ដល់ក្រោយចេះចិត្តគឺល្មមព្រោះរបស់យកទៅមួយនោះក៏យកទៅមួយព្រោះនេះក៏យកទៅមួយចឹងតែរឿងរបស់ត្រង់តែឧបត្ថម្ភនៃជីវិតមានមកជាមានមកទៅមានផងមានមកទៅមានឡើងទីដើម្បីបន្តគាត់ឲ្យជីវិតរស់នៅដូចយ៉ាងយើងខ្លួនក៏មានហើយយកធ្វើជីវិតយើងឲ្យលំបាកទៅក៏អត់ហើយដែរអញ្ចឹងការព្រៀបធៀបឲ្យសំរុទ្ធការទៅចិត្តឲ្យអាចបត់ស្វាការដេកនៅការរៀននេះសម្រាប់គេយកក្នុងសម្រាប់អត់មានលើសម្រាប់កាយហើយខំត្រង់ទៅខំទៅសោះរបស់នេះជាស្អាតសម្រាប់រស់នៅក្នុងបច្ចុប្បន្ននេះរបស់នេះសម្រាប់ប្រាក់លោករបស់ណាជាប់នឹងកាយជាប់នឹងខ្លួនរបស់នេះសម្រាប់ឧបត្ថម្ភក្នុងបច្ចុប្បន្នរបស់ណាដែលសម្រាប់ប្រាក់លោកទី3ប្រកបដោយខ្លួនបានធ្វើទៀតបន្តិចបន្ថែមបណ្ណាជាឯងជាដំណើរទៅកាន់ប្រាក់នោះសិលណាដែលខ្លួនបានសពបានសពខ្លួនថ្ងៃបាន4ថ្ងៃទៅសំបីថ្ងៃបានទៅដោយស្នេហ៍ការជាមួយសាសនាប្រកាសថាវាជាការចិត្តក្រោយបន្តបានការជួបសាសនាពីអត់ណោះដោយជនការនេះជាការស្មោះគឺវេលានេះជាឱកាសសម្រាប់អស់ហើយរយៈរៀនការរបស់អង្គលំបងសំគួរសម្រាប់នៅរយៈនេះហើយក៏ស្គាល់គុណសាសនាប្រជិញក្រៃជាលោកសំវិញវត្តវត្តណាចឹងត្រូវតែប្រឹងធ្វើបងប្រឹងធ្វើតទៅមានបតាក្នុងចិត្តឲ្យបានត្រង់ព្រោះស្លាប់ទៅខ្លួនទីបន្ទួនគឺបងបានមកស្លាប់ទៅយកទៅតាមខ្លួនទីបន្ទួនមានណាជួយណាជួយនៅបកគលណាទឹកទេចឹងបកគលនោះស្មត់បានប្រយោជន៍ក្នុងបច្ចុប្បន្នរបស់ខ្លួនផងហើយញាប្រយោជន៍សម្រាប់លោកសម្រាប់លោកในปัจจุบันก็ตามนะกลางโลกก็ตามเรื่องที่ต้องเรียนต่างๆร่วมในกับเรื่องต่างๆกลับไปกับเรื่องต่างๆในเป็นน้ำใบใจเป็นอันเป็นเส้นและบางปัจจุบันก็เป็นผู้ให้ประโยชน์มาในเรื่องและทำทางสู่โลกหรือจะเป็นทางตกเนี่ยเป็นมาในประกอบกับครอบครัวแต่ละเลยจะยึดรักในความเป็นจริงมาก็ว่าเราจะทำอะไรบ้างจะตัดไปทางแต่ละไปทำการทำแต่ละคนจิตใจจะสบายจิตมันจะประกอบใครจะแค่เติมพาไปจนคนประกอบพัฒนาก็ได้ในการมาด้วยจิตตามเดือดลำตาได้เลยใจยืนตัวประมาณนี้ยืนตัวตายตรงใจขาดยืนตัวตายมันประมาณตรงใจคือยืนบางไปบนต้นจะก็เลยบางครั้งรู้กับคนโลกโลภะสัตว์สัตว์การหรือสังเกตว่ามันตั้งที่ว่าตั้งอาการมันกระดูกต้นกระดูกกระดูกนี่เรื่องการประทังมันตั้งคนละมากกว่าเท่ากันสัตว์ทั้งหลายyang pun menjadi sebaiklah tulis terus juga tak lama mungkin satu nanti bentuk untuk sebaiklah tak lama saya sanggup menolak apa hal sekaitan dengan apa nanti aku lah nanti kita nanti nanti Sama kaya pelajaran yang tambahkan penyanyi parlokat yang pada halukat. Perubahan setelahnya dari sebagai konflik macam pada setelahku
របស់ខ្លួនរបស់សត្វទាំងឡាយក្នុងប្រាលោកតែមានតែបងទេដែលជាទីប៉ុណ្ណោះចាស់ជាគួរតែមកមកដាក់ចិត្តហើយក៏មកមើលរំលែកចិត្តអំពីអ្វីដែលចូលទៅចិត្តយើងអាសាសម្លឹងមើលនៅសម្លឹងមើលថាយើងសម្លឹងមើលសម្លឹងមើលតបែររលងបែររលៀងបែរមួយក្រាវារលងហើយរលៀងបែររលងនេះក៏គឺធោយើងទៅយើងមកដល់បានធោបានយើងមកនោះយើងទៅលើអត់ដល់ចិត្តធោក៏អស់ទៅវារលង